ដែលហាន់នីងតើយើងត្រូវលួងយ៉ាងម៉េចខ្លះទើបគេបាត់ខឹង យើងត្រូវនិយាយថាឲ្យបងសុំទោស baby ឈប់ខឹងបងទៅបានទេចាំបងទិញស្ករគ្រាប់ឲ្យអូនញ៉ាំ ខុសហើយស៊ីស្ករគ្រាប់ពុកថ្មិញ ពេលដែលសង្សារខឹងយើងត្រូវនិយាយថា Sorry baby តាឆវីខឹងបងរឿងអ្វីឈប់ខឹងបងទៅណាពីសីចាំដល់ថ្ងៃ14កុម្ភៈបងនាំអូនដើរលេងនោះអីទៅកោះពេជ្រទៅញ៉ាំស៊ុបគោទៅចាក់ខ្ចៅនៅមុខនាការឬទៅមើលគេច្រៀងនៅផ្សាររាត្រីរួចហើយយើងទៅយកខ្យល់អាកាសនៅមាត់ទន្លេក៏បានណាពីសីយើងមកផ្ទះវិញយើងចូលគេងកលុំពុយពីអ្នករាត្រីសួស្តី OK ចាំក៏បានប៉ុន្តែយំនឹងដេកក្រៅមុងសិនទៅចាំ14កុម្ភៈទៅចាំកលុំភួយពីរនាក់ចាំតែឯកន្លះឆ្នាំទៀតឯណោះហ្នឹងទៅសាសខ្ញុំវិញហ៎ត្រូវនាំហាន់នីទៅធ្វើអីដែលសบายសบายអូនជប់ខឹងបងទៅណាពីសីចាំបងនាំអូនទៅចាប់ព្រៀបនៅមុខវាំងណាចរណៃយ៉ាសមោមនេះចេញមកខុសគេមកអាខុសគេចាំបងនាំអូនទៅស្ទូចត្រីរួចហើយយើងហែលទឹកលេងនៅមាត់ទន្លេណាពីសីយ៉ានេះតិចតាយលេវទឹកកំពុងតែឡើងផងវិធីសាស្ត្រអស់នេះស្រែងងត្មង យើងត្រូវចេះវិធីសាស្ត្រលួងស្នេហ៍ ជាប់ជាមួយនឹងកាដូលួងចិត្តអូនឯងឈប់ខឹងទៅចាប់បងច្រៀងពេតាក់ទិញនឹងនឹងកុំខឹងបើព្រលឹងបងច្រៀងបំពេបើអូននៅខឹងមិនដឹងធ្វើម៉េចទេសំប្រាំមាសមេបងច្បាស់ជាខ្សាច់សំប្រាំមាសមេបងច្បាស់ជាខ្សាច់ឈប់ខឹងបងទៅបើមានកាដូជូនពេលពៅមួយប្រអប់តែ15ដុល្លារតែធ្វើ